ហា អឺ ហើយជុំហើយកន្លះខែអត់ទាន់ទៅវិញទេចា ទៅទាន់ទៅផងមិន គឺគឺប្រឡែងមក5 10ថ្ងៃ ចាគេប្រេក5 10អេ ហាហើយកូនដើរថ្ងៃបានដែរ ចា ខ្ញុំមិនដឹងថាកូនអ្នកទៅចឹងអ្នកសមានឯងទៅខ្ញុំទៅជាមួយដែរមិនសូវខ្លាច ចង់ធ្វើកុំភាសាមីម៉ានដល់នេះបានចាយលុយស្រួល ដូចយើងសបិនអាក្រក់ពេកចៃក្មួយ អត់យកប្តីងូតទឹកម្ដងស្នាទេ ចា មីនេះវាយកប្តីងូតទឹកផ្កាឈូក ការឈូកចាក់ខំបាយណា អូនឹងអ្នកក្រុងហ៎ ហ្នឹង ហើយអ្នកក្រុងសិនមុខអញ្ចឹងហ៎ អាសិនតែចឹងចាបងអូណែផ្នែកកូនខ្ញុំគេកន្លែងការងារគេឈប់កន្លះខែហ្នឹងហើយនៅលេងបានយូរតិចម៉ែគាត់ចេះតែហាមគាត់ហ្នឹងថានៅលេងបានយូរទៅហងយូរយូរមួយឆ្នាំមកម្ដងចាហ្នឹងហើយណែពេលជុំបានអត់បាននាំកូនដើរឥឡូវជុំឲ្យនាំដើរឲ្យស្គាល់ភូមិម្ដងអញ្ចឹងទៅមកទៀតដែរអញ្ចឹងអើយ មកកូនអ៊ំច័ន្ទហ្នឹងក៏សាច់យើងដែរតែគ្រាន់រៀងឆ្ងាយបន្តិចអូមកទៅធ្វើការថ្ងៃហ្នឹងហ៎មីក្តីគេជប់កន្លះខែហ៎អូ អាអាសមាននេះ ចា ហា អឺ ហើយជុំហើយកន្លះខែអត់ទាន់ទៅវិញទេចា ទៅទាន់ទៅផងមិន គឺគឺប្រឡែងមក5 10ថ្ងៃ ចាគេប្រេក5 10អេប្រេក5 10ថ្ងៃមើល ឃើញគេឲ្យឈប់5 10ថ្ងៃហី ចា អានេះជាងកន្លះខែអត់ទាន់ទៅ ហ្នឹងជាងកន្លះខែ អើហាហើយកូនដើរថ្ងៃបានដែរ ចាដើរថ្ងៃបានដែរមើល គេលក់ក្តៅចឹងវាគេលៀបលេលៀបអីវាខ្លាចខ្មៅសាច់ខ្មៅអីចឹងណា អើយមិនអីទេចេញថ្ងៃដើរដូចតែគេដូចឯងដែរហ្នឹង ហើយហើយមកភ្ជុំហ្នឹង ចា មកភ្ជុំហ្នឹងបានបាយបិណ្ឌច្រើនអត់ អូពីអ្នកម៉ែកូនហ្នឹងបាយបិណ្ឌហបបឆ្នាំហ្នឹង បាទ បាយបិណ្ឌមើល ចង់ចង់និយាយថាបានបោះបាយបិណ្ឌហ្នឹងឲ្យដូនតាហ្នឹងបានច្រើនអត់ អូយមីកណៃកូនខ្ញុំវាទៅរាល់ថ្ងៃណាស់តែខ្ញុំយូរយូរទៅម្ដងយើងចាស់នោះ ចា ខ្ញុំមិនដឹងថាកូនអ្នកទៅចឹងអ្នកសមានឯងទៅខ្ញុំទៅជាមួយដែរមិនសូវខ្លាច មិនអត់ទៅខ្លាចមិន វាបានគ្នា អូ បានគ្នា កូនខ្ញុំអត់ទៅខ្លាច បាទ ធម្មតាគ្នាអ្នកនៅពេញនោះតាំងពីក្មេងមកដល់ពេលមកទៅរៀងខ្លាចដែរហ្នឹង បាទ ចា អេឃើញអ្នកស្រុកអ្នកភូមិដើរមកគេ គេទៅថាខ្ញុំស្អាតគ្រប់គ្នាពីអ្នកម៉ែកូនគេថាហូតពីអ្នកម៉ែកូននេះស្អាតស្អាតមិនធ្វើបន់ដល់ បាទហ្នឹងហើយមើលវាទៅហើយវាមុខដូចគ្នា ចាម៉ែកូន ម៉ែម៉ែម៉ែកូនមុខដូចគ្នាចឹងហើយវាវាស្អាតចឹងហើយហ្នឹងហើយហើយអ្នកស្រុកដែរអ្នកស្រុកអ្នកភូមិដែលគេមើលគេអីហ្នឹងណា ចា អើគេត្រូវតែមើលចឹងហើយព្រោះគេខ្លាច ហ្នឹងហើយគេខ្លាច គេគេខ្លាចថាដូចអាចង់ធ្វើកូនប្រសាអីខ្លាចសម្បានអីអត់ឲ្យណា ហ្នឹងហើយគេមើលរហូតទៅពេលដើមមកខ្លះគេថាណែពីអ្នកម៉ែកូនហ្នឹងជាតិមុនដឹងធ្វើបន់អីទេបានស្អាតស្អាតចឹងអមិនហ្នឹង អឺខ្ញុំគិតថាជិលធ្វើបុណ្យជិលធ្វើអីណា មិនបានអត់ចង់ធ្វើបន់ កុំឲ្យស្អាតដូចចឹងចឹងកុំឲ្យស្អាតដូចពាក្យម៉ែម៉ែពីអ្នកម៉ែកូនចឹង ចាហ្នឹងកុំឲ្យគេថាអីភ្នំមួយក្រាពីរ បា ណា ទហ្នឹងចឹង និយាយលេងតែទេមិនតឹងអើយទៅមុខទៀតហើយ បាទបាទបាទប្រយ័ត្នប្រយ័ត្នផងណា ចា ហ្នឹងហើយប្រយ័ត្នប្រយ័ត្នមិនខ្មាំងវាជិះម៉ូតូលឿនលឿននេះ អូចាចូលស្រុកគេអភិវឌ្ឍផ្លូវហ្នឹង បាទបាទ ផ្លូវយើងឮថាគេក្រងធ្វើហ៎ ធ្វើហើយធ្វើហើយហ្នឹងហើយបាទបាទបាទ ផ្លូវនោះគេគេដាក់អឺអ្នកទីផ្លូវវៀង បាទ គេពងរៀបចំធ្វើណា បាទបាទបាទ ចាចឹងខ្ញុំលាហើយអូចឹងនេះចេតនាហ្នឹងនាំចានាំគ្នាតាលេងតិចហ៎ជំរាបលាណា បាទ ទៅកាពីល្អណាស់ម៉ែ ស្អាតអីធ្វើបុណ្យ អត់តាន់ទៅទេព្រោះសកលលុយមកចាយចាយអត់តាន់អស់ អូ នេះគណិតគេជប់ឡើងជាងកន្លះខែកន្លែងការងារគេ ចង់ធ្វើកុំភាសាមីម៉ានដល់នេះបានចាយលុយស្រួល ចាំធ្វើកូនប្រសាមីកាម៉ានដូចយើងសបិនអាក្រក់ពេកហើយក្មួយពីព្រោះថាកូនស្រីមីងណាវារើខ្លាំងណា មីនេះបើវាជ្រុលយកប្តីអីអត់យកប្តីងូតទឹកម្ដងស្នាទេ ចា មីនេះវាយកប្តីងូតទឹកផ្កាឈូក ការឈូក ដេកចាយលុយស្រួល ស្រួល មិនមែនរបៀបសុកសែសុកសែចឹងឯង គ្នាអត់ចូលចិត្តរបៀបសុកសែទេអត់ត្រូវការកតេចោតក កតេត្បាញដោយដៃទេគេត្រូវការដេកពូកតិចចាក់ពូកតកមិនថាអញ្ចឹងអីមីងលាសិនណាក្មួយអើយកុំទៅកូនតែគាត់អញ្ចឹង បាទ តកូនអំណាចនឹងឲ្យកូនគេយកធ្វើកូនភាសាបើតលតែកូនភាសាហ្នឹងមានមានប្រាក់ស្ដុកស្ដាំបានឲ្យកូនស្រីមានតែមួយគ្រាប់គត់ហើយតិចអីអូនអើយ ហឹមកូនមកអញ្ចឹងហើយរើសទៀត Y N D A O O, everybody put your hands up. Yeah, this all from my mom. ចាក់ធំបាយណា My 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 name is Tero. អញស្មានតែគេចាក់ធុងបាសមកពីណាមិញមិនមែនធុងបាសឯ This all from my mouth. ភាសាខ្មែរបាននិយាយថាទាំងអស់នេះចេញពីរង្វង់មាត់របស់ អឺ យេយេយេអូអានេះយេ ណែកូនស្រីមិញហ្នឹងកូនតែមួយគត់ ធ្លាប់ឃើញនៅពីតូចតូច ចាគាត់តែដើមមិញកន្លោះកន្លោះក្នុងពុំអើយចង់បានគ្រប់គ្នាតែម៉ែថាណូកូនក៏ថាណូដែរហើយ អើយហេតុតែគេអាអ្នកក្រុង ថៃអ្នកស្រែ ហ៎មិនថាខ្ញុំអ្នកស្រែ បើយើងស្រែមែន អូនឹងអ្នកក្រុងហ៎ ហ្នឹង ហើយអ្នកក្រុងសិតមុខអញ្ចឹងហ៎ អាសិនចា បើអ្នកក្រុងមុខសឹកអញ្ចឹងអញ្ចឹងណាសុកចិត្តនៅស្រែវិញ អឺ